ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើការជូនដំណឹងជាផ្លូវការអំពីការអញ្ជើញចូលរួមនៅក្នុងមហាសន្និបាតលើកទី 77ព្រះរាជាណាចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូជនខ្ពស់អញ្ជើញចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលើកទី75បំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋគុយបានិងចូលរួមពិធីបុណ្យសពថ្នាក់ជាតិរបស់ឯកឧត្តមអាបេសិនស៊ូអតីតនាយករដ្ឋមន្ត្រីជប៉ុនពីថ្ងៃទី 76នឹងអញ្ជើញអមដំណើររួមមានឯកឧត្តមប្រាក់សុខុនអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមបណ្ឌិតហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងឯកឧត្តមបណ្ឌិតមមមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលព្រមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលផ្សេងទៀតមហាសន្និបាតអង្គការសហប្រជាជាតិលើកទី 77ដែលមានអសរកាត់ថាមសអសរសម្តេចតេជោនយុរមន្ត្រីហ៊ុនសែននឹងអញ្ជើញចូលរួមសម័យប្រជុំលើកទី 75នៃកិច្ចពិភាក្សាទូតទៅរបស់មហាសន្និបាតអង្គការសហប្រជាជាតិ បទអន្តរាគមន៍នេះនឹងផ្តោតលើទូនាទីស្ថាបនារបស់កម្ពុជាក្នុងការគ្រប់គ្រងពហុភាគីនិយមផ្អែកលើការគោលការណ៍បើផ្អែកលើគោលការណ៍ច្បាប់ការរួមសហការគ្នាប្រយុទ្ធប្រឆាំងនឹងការគំរាមកំហែងផ្នែកសុខភាពជាសកលដែលកំពុងបន្តកើតមានការប្រែប្រួលអាកាសធាតុការពង្រឹងប្រព័ន្ធពាណិជ្ជកម្មពហុភាគីគោលនយោបាយឌីជីថលនិងសេដ្ឋកិច្ចបៃតងព្រមទាំង ធ្វើជាប្រធានអាស៊ានរបស់កម្ពុជានឹងកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការកាត់បន្ថយផលប៉ះពាល់នៃជំងឺរាតត្បាតជំងឺ COVID-19 និងការរក្សាបាននូវនិរន្តរភាពនៃកំណើនសេដ្ឋកិច្ចសង្គមយូរអង្វែងក្នុងអំឡុងពេលស្នាក់នៅទីក្រុងញូវយ៉កសម្តេចតេជោយុរមន្ត្រីក៏នឹងមានជំនួបបន្តបន្ទាប់គ្នាជាមួយនឹងឯកឧត្តមអានតូនី ហ្គូទេរេសអគ្គលេខាធិការអង្គការសហប្រជាជាតិឯកឧត្តមឆាសលមីឆែល ប្រធានក្រុមប្រឹក្សាអឺរ៉ុបលោកជំទាវសេកហាហ្ស៊ីណានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសឯកឧត្តមបណ្ឌិតជូហេម៉ានូអែលរ៉ាម៉ូសអតាប្រធាននាយកដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម៉ូខាងកើតហើយនឹងថ្នាក់ដឹកនាំផ្សេងៗទៀតផងដែរគណៈអញ្ជើញអមដំណើរសម្តេចតេជោយុរមន្ត្រីចូលរួមក្នុងកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិលើកទី 77ឯកឧត្តមអបញ្ញរដ្ឋមន្ត្រីប្រាក់សុខុននឹងអញ្ជើញចូលរួមក្នុងកិច្ចប្រជុំក្រៅផ្លូវការរបស់រដ្ឋមន្ត្រីការបរទេសអាស៊ាន AIMM ដែលនឹងត្រូវបានរៀបចំឡើងនៅក្នុងឱកាសនៃមហាសន្និបាតអង្គការសហប្រជាជាតិលើកទី 77 នេះហើយនឹងមានជំនួបពិភាក្សាការងារជាមួយរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសមួយចំនួននិងតំណាងស្ថាប័នអភិវឌ្ឍន៍ផងដែរសម្រាប់ទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋគុយបាតបតាមការអញ្ជើញរបស់ឯកឧត្តម Miguel Díaz Canel បឺមូនេសនាយករដ្ឋមន្ត្រីសម្តេចតេជោយុរមន្ត្រីនឹងអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋគុយបាពីថ្ងៃទី 23 ដល់ថ្ងៃទី 25 កញ្ញាឆ្នាំ 2022 ក្នុងអំឡុងពេលទស្សនកិច្ចផ្លូវការសម្តេចតេជោយុរមន្ត្រីនឹងមានជំនួបទ្វេភាគីជាមួយនឹងឯកឧត្តមប្រធានាធិបតី Miguel Díaz Canel បឺមូនេស ពិភាក្សាអំពីមតិយោបាយដើម្បីបន្តពង្រឹងទំនាក់ទំនងមិត្តភាពដ៏រឹងមាំរវាងកម្ពុជានិងគុយបា និងពង្រីកកិច្ចសហប្រតិបត្តិការក្នុងវិស័យផ្សេងៗបន្ទាប់ពីជំនួបនេះថ្នាក់ដឹកនាំទាំងពីរនឹងអញ្ជើញធ្វើជាអធិបតីក្នុងពិធីចតលេខាលើឯកសារសំខាន់ៗចំនួន 5 រួមមានទី1កម្មវិធីនៃកិច្ចសហប្រតិបត្តិការនិងការផ្លាស់ប្តូរវប្បធម៌ទី 2 អនុស្សរណៈយោគយល់គ្នាស្តីពីកិច្ចសហប្រតិបត្តិការរវាងវិទ្យាស្ថានការទូតនៃប្រទេសទាំងពីរ
ទី3អនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើការអភិវឌ្ឍកីឡាទី4គម្រោងកិច្ចសហប្រតិបត្តិការរវាងក្រសួងការបរទេសនៃប្រទេសទាំងពីរនិងទី5អនុសារណៈយោគយល់គ្នារវាងក្រសួងសុខាភិបាលកម្ពុជានិងគុយបាសម្ដេចតេជោយុរមន្ត្រីក៏នឹងចូលជួបសម្ដែងការគូសមចំពោះឯកឧត្តមអេស្តេបាឡាហ្សូហឺណាន់ដេសប្រធានរដ្ឋសភានៃអំណាចប្រជាជនគុយបា សម្ដេចតេជោក៏រំពឹងថានឹងចូលជួបសម្ដេចការគូសមចំពោះឯកឧត្តមរ៉ាអ៊ុលកាស្ត្រូអតីតប្រធានាធិបតីគុយបាផងដែរនៅរដ្ឋធានីហាវ៉ាណាសម្ដេចតេជោយុរមន្ត្រីក៏នឹងអញ្ជើញទៅទស្សនាមជ្ឈមណ្ឌលហ្វីដែលកាស្ត្រូនិងមជ្ឈមណ្ឌលវិស្វកម្មZនិងបច្ចេកវិទ្យាជីវៈនិងអញ្ជើញអ្នកគម្រោងការគ្រប់វិញ្ញាណក្ខន្ធនៅវិមានអនុសាវរីយ៍ជូហេម៉ាទីហើយសម្ដេចតេជោក៏នឹងជួបសម្ដេចសម្ដាជាមួយនឹងនិស្សិ
ដែលបានជួបជុំគ្នាជាមួយនឹងអតីតនាយករដ្ឋមន្ត្រីជប៉ុនសម្តេចនីជូនរដ្ឋមន្ត្រីនិងអញ្ជើញចាក់ចេញពីទីក្រុងហាវ៉ាណាឈ្មោះទៅកាន់ទីក្រុងតូក្យូដើម្បីចូលរួមក្នុងពិធីបុណ្យសពថ្នាក់ជាតិរបស់ឯកឧត្តមអាបេសិនស៊ូអតីតនាយករដ្ឋមន្ត្រីជប៉ុនដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2022អតីតនាយករដ្ឋមន្ត្រីអាដាមអាបេសិនស៊ូគឺជាមិត្តដ៏ល្អយូរអង្វែងរបស់សម្តេចនាយករដ
chỉ mui nâng rót tháp ba Campuchia không ca phần rừng tầm nét tầm nông phi phi ký ra viên Campuchia nâng Nhật Bản không nú rùm tiền ca lực cầm rất cây xa phát bạch ca phi phi ký ở khai thị chia phiếp cho đây cư dựa xác nâng chân em phi bọn nọc bầy ảnh giá đám trái ban kê từ tù skol nâng cao tờ xa giang tù lùm tử lý chồng phu phiếp chỉ nét đất nông bà cóp đòi xa mát tập hiếp không ca chùm rừng vô tên áp phiếp ra bỏ Nhật Bản nâng ca chô rùm chùm nay giang xa cam đo xa tì phiếp xa thê ra phiếp nâng bị bỏ lập phiếp nâng không ក្នុងឡុងពេលសណ្ឋានៅទីក្រុងតូក្យូសម្ដេចនាយកជួនជនរដ្ឋមន្ត្រីរំពឹងនឹងជួបជាមួយសមាភិកីបរទេសរបស់សម្ដេចនិងទទួលការជួបសម្ដេចការគូសំពីសំណាក់អិសរជនជប៉ុនផងដែរ